សូមជំរាបសួរបងប្អូនទាំងអស់គ្នាគណៈពេលនេះក្រុមការងារវ៉ាន់ញូយើងបានចុះមកដល់អតីតរាជធានីបុរាណរបស់ព្រះបាទជ័យវរ្ម័នទី7គឺរាជធានីព្រះខ័នកំពង់ស្វាយដែលបច្ចុប្បន្នរាជធានីនេះស្ថិតនៅក្នុងឃុំតាសែងស្រុកសង្គមថ្មីខេត្តព្រះវិហារបាទបងប្អូនយើងនឹងនាំបងប្អូនទៅទស្សនាប្រាសាទព្រះខ័នកំពង់ស្វាយដែលជាប្រាសាទធំជាងគេនៃក្រុមប្រាសាទបាកាននៅក្នុងអតីតរាជធានីព្រះខ័នកំពង់ស្វាយមួយនេះបាទហើយអ្វីដែលកាន់តែពិសេសនោះបងប្អូនគឺយើងនឹងមានការអត្ថាធិប្បាយជូនបងប្អូនស្ដាប់ស្វែងយល់អំពីរឿងរ៉ាវវិបត្តិនយោបាយក្រោយពីព្រះបាទជ័យវរ្ម័នទី7ប្រងចូលទីវង្គតទៅដូច្នេះថាតើមានវិបត្តិអ្វីកើតឡើងខ្លះហើយវិបត្តិទាំងអស់នោះមានផលប៉ះពាល់យ៉ាងណាខ្លះយើងនឹងទៅតាមដានទស្សនាជាមួយគ្នានៅក្នុងបរិវេណនិងទិដ្ឋភាពរួមនៃប្រាសាទព្រះខ័នកំពង់ស្វាយនៅខាងមុខនេះឯងហើយក៏សូមជម្រាបប្រាប់បងប្អូនផងដែរថាយើងមានការដោះដូរឈ្មោះ Channel បន្តិចពី One New Media មកជា One New Mission ដើម្បីឲ្យស្របទៅតាមគោលបំណងនៃបេសកកម្មរុករករបស់យើងដូច្នេះសូមបងប្អូនជ្រាបជាដំណឹងបាទបងប្អូនឥឡូវយើងបន្តដំណើរទៅមុខជាមួយគ្នាទៀតបាទនៅខាងមុខបន្តិចទៀតនេះយើងនឹងទៅដល់ផ្លូវចូលទៅក្នុងប្រាសាទព្រះខ័នកំពង់ស្វាយហើយយើងនឹងទៅទស្សនាបរិវេណក៏ដូចជាទិដ្ឋភាពរួមនៅក្នុងប្រាសាទហើយអ្វីដែលកាន់តែពិសេសនោះគឺយើងនឹងស្ដាប់ស្វែងយល់ជាមួយគ្នាអំពីរឿងរ៉ាវវិបត្តិនយោបាយក្រោយពីព្រះបាទជ័យវរ្ម័នទី7ព្រះអង្គចូលទីវង្គតទៅបាទយើងមកដល់ច្រកចូលហើយបងប្អូនបាទយើងចូលទៅទស្សនាទាំងអស់គ្នាបាទនេះគឺជាផ្លូវចូលទៅក្នុងប្រាសាទព្រះខ័នកំពង់ស្វាយហើយបងប្អូនបាទហើយនៅទីនេះគឺធំណាស់បងប្អូនគូទឹកជុំវិញនេះមានទំហំដល់ទៅ5គីឡូម៉ែត្រ4ជ្រុងឯណោះហើយយើងឃើញមានប្រជាពលរដ្ឋយើងមកទស្សនាប្រាសាទព្រះខ័នកំពង់ស្វាយនេះច្រើនគូសំដែរហើយជាការល្អដែលបងប្អូនបានទស្សនាដើម្បីស្វែងយល់ហើយបងប្អូនឃើញថាផ្លូវចូលនេះគឺចំគូទឹកបាទឆ្លងកាត់គូទឹកចូលទៅក្នុងប្រាសាទនេះគឺបាក់សុទ្ធអស់ហើយបងប្អូនបាទបាក់សំបីតែប្រកាន់ដៃខាងខាងនោះក៏បាក់ដែរហើយស្រុតឃើញថាអាជ្ញាធរក៏បានធ្វើផ្លូវជាក្តារនេះដើម្បីដើរឆ្លងកាត់ដែរបាទបាទបងប្អូននេះគឺជាខ្លងទ្វារចូលទៅប្រាសាទបាកានជាតួប្រាសាទធំនៅក្នុងក្រុមរបស់ប្រាសាទព្រះខ័នកំពង់ស្វាយយើងមើលទម្រង់នៃការកសាងប្រាសាទនៅក្នុងរាជព្រះបាទជ័យវរ្ម័នទី7គឺមិនខុសគ្នាទេបងប្អូនទម្រង់ស្តៀងគ្នាដោយស្ពាននាគនៅខាងមុខគឺច្រើនតែមានដាក់រូបនាគជាបង្កាន់ដៃឥឡូវខ្ញុំកំពុងតែដើរចូលមកក្នុងបរិវេណនៃតួប្រាសាទហើយយើងមើលឃើញថាកំពែងខាងក្រៅធំណាស់បងប្អូនប្រាសាទកសាងបែបមុខតកើតដោយសារថ្ងៃទៅនេះសិលិចសម្គាល់បានឥឡូវយើងចូលមកដល់ខាងក្នុងបរិវេណហើយយើងត្រូវដើរប្រហែលជា4ទៅ500ម៉ែត្រទៀតបានដល់តួប្រាសាទខាងក្នុងគូប្រាក់ខាងក្រៅឃើញថាបាក់រលុះមកច្រើនលើហើយបងប្អូនរាជធានីព្រះខ័នកំពង់ស្វាយនេះឃើញថាមានទំហំធំណាស់ដោយសារអីទី1ទីកន្លែងនេះគឺជាកន្លែង
បកកម្លាំងកងទ័ពបងប្អូនដូច្នេះហើយទៅយើងឃើញថារាជធានីនេះគឺធំនៅពេលចូលដល់ខាងក្នុងនេះខ្ញុំនឹងធ្វើសេចក្តីអធិប្បាយបន្តទៅទៀតតាក់ទងទៅនឹងវិបត្តិនយោបាយដែលបានកើតឡើងហើយនឹងបុព្វហេតុដែលធ្វើឲ្យមានការកសាងប្រាសាទនិងទីកន្លែងដាក់កងទ័ពនៅកន្លែងនេះយើងមើលឃើញថាទិដ្ឋភាពនៅខាងក្នុងនេះដើមឈើធំធំមូលប្លន់ហើយនៅខាងមុខខ្ញុំនោះគឺប្រហែលជាទួប្រាសាទហ្នឹងព្រោះយើងសឡឹងទៅឃើញលឹមលឹមសូមជម្រាបសួរបងប្អូនខ្ញុំបាទសូមណែនាំសិភៅមួយក្បាលដែលមានចំណងជើងថាអាណាចក្រកម្ពុជាទេសពីលេខ1ដល់0សិភៅនេះនិពន្ធឡើងដោយលោកគុណចន្ទីដែលលោកគឺជាអ្នកសិក្សាស្រាវជ្រាវជាង15ឆ្នាំមកហើយនៅក្នុងសិភៅនេះគឺមានរៀបរាប់អំពីរបាក្សត្រខ្មែរយើងតាំងពីសម័យហ្វូណនរហូតមកដល់បច្ចុប្បន្នហើយលើសពីនេះទៅទៀតគឺមានរៀបរាប់ពន្យល់អំពីតំណាក់តំណងរវាងខ្មែរនិងសៀមតំណាក់តំណងរវាងខ្មែរនិងយួនហើយអ្វីដែលកាន់តែពិសេសនោះគឺមានការអត្ថាធិប្បាយអំពីព្រឹត្តិការណ៍សំខាន់សំខាន់នៅក្នុងប្រវត្តិសាស្ត្រមុនសម័យបារាំងនិងក្រោយសម័យបារាំងបងប្អូនអាចសិក្សាស្វែងយល់ពីប្រវត្តិសាស្ត្រតាមរយៈសៀវភៅនេះបន្ថែមទៀតបានសៀវភៅនេះមានកម្រាស់190ទំព័របងប្អូនអាចតំណាក់តំណងជាវសៀវភៅនេះទៅសិក្សាស្វែងយល់បានតាមរយៈលេខទូរស័ព្ទដែលមាននៅលើវីដេអូនេះស្រាប់សូមអរគុណឥឡូវយើងបានមកដល់ទួខាងក្នុងនៃទួប្រាសាទបាកានហើយហើយខ្ញុំនឹងធ្វើសេចក្តីអធិប្បាយបន្តទៅទៀតតាក់ទងទៅនឹងវិបត្តិនយោបាយដែលបានកើតឡើងនៅក្នុងសម័យអង្គរហើយមួយទៀតតាក់ទងទៅនឹងបុព្វហេតុនៃការកសាងប្រាសាទហ្នឹងតើហេតុអីបានជាព្រះបាទជ័យវរ្ម័នទី7ព្រះអង្គយាងមកទីនេះដើម្បីកសាងប្រាសាទណាបងប្អូននេះប្រាសាទនៅខាងក្រោយខ្នងខ្ញុំប្រហែលជាយើងត្រូវឡើងតាមចម្ដៅទៀតដោយអាជ្ញាធរបានរៀបចំចម្ដៅហើយហើយប្រាសាទយើងមើលឃើញថាផ្លូវដំណើរនេះគឺមានការបាក់បែកมันមិនដោយលើទេគឺបាក់បែកច្រើនយូរតែមែនទេណាខ្ញុំជឿថាថ្មនេះបើសិនតែมันមានការកោះកកាយបំផ្លាញទេគឺប្រាសាទនឹងមិនបាក់ទេថ្មនេះគោលើគ្នាបងប្អូនទៅធ្វើម៉េចនឹងបាក់កើតអត់បាក់ទេមកពីយើងមកកោះកកាយបំផ្លាញណាតួខ្លួននេះអីបាត់បង់អស់ហើយតើមានបច្ច័យអ្វីខ្លះដែលធ្វើឲ្យប្របាទជ័យវរ្ម័នទី7ព្រះអង្គមកទីនេះអញ្ចឹងហើយយើងនឹងធ្វើការអធិប្បាយតាមលេខរៀងបន្តទៅទៀតណាហ្នឹងហើយទស្សនាប្រាសាទបដាបងប្អូនត្រូវសិក្សាស្វែងយល់បដាតាក់ទងទៅនឹងវិបត្តិនយោបាយនៅក្នុងសម័យអង្គរនៃខាងចុងអាចរាប់ថាខាងចុងចោះព្រោះវាចាប់ពីឆ្នាំ1177ហ្នឹងគេហៅនេះចុងហ្នឹងណាព្រោះមកឆ្នាំ1331ហ្នឹងគឺប្របាទពញាយ៉ាតព្រះអង្គចាក់ចោលក្រុងអង្គរហើយដូច្នេះហើយយើងត្រូវសិក្សាលំអិតតាក់ទងទៅនឹងប្រវត្តិសាស្ត្រខ្មែរយើងតាក់ទងទៅនឹងបុព្វហេតុនៃការកសាងប្រាសាទនៅទីនេះដោយសារតែប្រាសាទនៅទីនេះក៏ជារាជធានីមួយដែរបងប្អូនឆ្ងល់អីរាជធានីច្រើនមែនស្រុកខ្មែរយើងរាជធានីយសោធបរៈអង្គរធំនោះផងហើយនេះរាជធានីប្រខ័នកំពង់ស្វាយផងមិនក៏ព្រះអង្គប្រើរាជធានី2 3អញ្ចឹងអញ្ចឹងមានបុព្វហេតុរបស់វាដែលការកសាងប្រាសាទនៅទីនេះឥឡូវខ្ញុំនឹងអធិប្បាយតាក់ទងទៅនឹងវិបត្តិនយោបាយនៅពេលដែលព្រះបាទធរណិន្ទ្រវរ្ម័នទី2ដែលជាបិតារបស់ព្រះអង្គបានផ្ទេរអំណាចឲ្យព្រះបាទយសោវរ្ម័នទី2ហ្នឹងយើងមើលឃើញថាស្រុកខ្មែរយើងនឹងមានកើតនៅវិបត្តិមួយគឺតាក់ទងទៅនឹងប្រជាកសិករគាត់ងើបបះបោគាត់ងើបបះបោនិយាយចំទៅគឺបាតកម្មទូទាំងប្រទេសដោយសារអីកើតឡើងអំពីប្រជាកសិករដែលគេហៅថាពួកក្រីក្រពួកអត់ការងារធ្វើអញ្ចឹងណាហ្នឹងហើយងើបបះបោងើបបះបោអញ្ចឹងទៅធ្វើឲ្យវិបត្តិកើតឡើងកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរដោយសារព្រះមហាក្សត្រព្រះអង្គមិនអាចបង្ក្រាបចលនាបាតកម្មនឹងបានក៏ប៉ុន្តែមានមន្ត្រីម្នាក់ដែលជាមន្ត្រីចំណិតរបស់ព្រះអង្គហ្នឹងគឺដូចថា
អាចចេញមុខក្នុងការបង្ក្រាបចលនាបះបោររបស់រាហុនឹងបានក៏ប៉ុន្តែនៅក្នុងរាត្រី1នៅក្នុងរាត្រី1ដែលនៅក្នុងប្រវត្តិសាស្ត្រខ្មែរបានចារទុកមកថាក្នុងរាត្រី1នោះមន្ត្រីម្នាក់នៅក្នុងបរមរាជវាំងដែលមានគំនិតក្បត់ព្រះរាជាបានលួចធ្វើគុតព្រះបាទយសោវរ្ម័នទី2ឥឡូវខ្ញុំឡើងមកខាងលើហើយបងប្អូនហើយមានការប្រយ័ត្នប្រយែងផងបងប្អូនដែលមិនបានមកទស្សនាប្រាសាទប្រខណ្ឌកំពង់ស្វាយប្រាសាទបាកាននេះអាចមកទស្សនាបានណាទោះបីទួលប្រាសាទបានបាក់រលុះរលំអស់ហើយក៏ប៉ុន្តែអញ្ញាធិបានរៀបចំឲ្យបានធ្វើដំណើរឡើងស្រួលបាក់រលុះអស់ហើយបងប្អូនឥឡូវខ្ញុំនឹងបន្តទៅទៀតតទៅនឹងវិបត្តិនយោបាយនៅពេលដែលមន្ត្រីក្បត់បានលួចធ្វើគាត់ព្រះបាទយសោវរ្ម័ន2ហើយមន្ត្រីនោះបានប្រកាសខ្លួនឯងទៅជាព្រះមហាក្សត្រដែលមាននាមថាត្រីភូវនាទិត្យវរ្ម័នព្រះមហាក្សត្រអង្គនេះពេលឡើងសោយរាជទៅធ្វើឲ្យស្រុកខ្មែរយើងមានវិបត្តិនយោបាយកាន់តែធ្ងន់ដោយសារទី1ព្រះអង្គមិនអាចបង្ក្រាបចលនាបះបោបានទី1ទី2ពួកជ្វាបានឆក់ឱកាសនៅពេលដែលស្រុកខ្មែរយើងមានវិបត្តិនយោបាយកើតឡើងមានរដ្ឋប្រហារកើតឡើងមានបាតុកម្មឬក៏មានការលបធ្វើគាត់ព្រះមហាក្សត្រចឹងហ្នឹងពួកជ្វាបានវាយលុកចូលប្រទេសខ្មែរយើងនៅក្នុងឆ្នាំ1177យើងឃើញថាត្រីភូវនាទិត្យវរ្ម័នបានសគត់នៅក្នុងសង្គ្រាមដូច្នេះហើយស្រុកខ្មែរយើងចន្លោះពេលហ្នឹងគឺត្រូវបានពួកជ្វាគ្រប់គ្រងបបផែតដែលបង្កើតឲ្យមានការកសាងប្រាសាទនៅទីនេះនិងការដាក់កម្លាំងកងទ័ពនៅទីនេះគឺដោយសាររឿងហ្នឹងបងប្អូនដោយសារតែវិបត្តិនយោបាយបានកើតឡើងហ្នឹងហើយទើបធ្វើឲ្យព្រះបាទជ័យវរ្ម័នទី7នៅពេលដែលដឹងថាប្រទេសខ្មែរយើងត្រូវបានពួកជ្វាគ្រប់គ្រងហើយព្រះអង្គបានយាងមកពីចម្ប៉ាវិញពេលនោះព្រះអង្គកំពុងតែធ្វើសង្គ្រាមជាមួយពួកចម្ប៉ាវាយលុកទៅក្នុងប្រទេសចម្ប៉ាដើម្បីគ្រប់គ្រងពួកចម្ប៉ាតែចៃដន្យដោយសារវិបត្តិនយោបាយកើតឡើងក្នុងស្រុកខ្មែរពួកចម្ប៉ាបានឆ្លៀតឱកាសប្រើនាវាធំធំវាយលុកតាមជើងទឹកចូលមកតាមស្ទឹងសៀមរាបរួចហើយបានគ្រប់គ្រងទីក្រុងយសោធបុរៈរបស់យើងនៅពេលដែលព្រះអង្គយាងមកវិញយាងមកពីប្រទេសចម្ប៉ានោះព្រះអង្គបានមកគង់នៅទីនេះបងប្អូនយើងបានមកដល់ខាងក្នុងហើយយើងបានមកដល់ខាងក្នុងតួប្រាសាទបាកានហើយដែលយើងមើលឃើញទៅគូឲ្យសង្វេគណាបងប្អូនតួប្រាសាទទាំងអស់ឃើញថាมันមានសល់អីទេបាក់បែករលំស្ទើរតែទាំងអស់គឺអត់មានឃើញសល់កន្លែងណាអីបន្តិចរូបចម្លាក់ផ្ដែររូបចម្លាក់តាមជញ្ជាំងតាមបង្អួចអីឃើញថាធ្លាក់រាយប៉ាយមកដីវាគូឲ្យសំណោះព្រលឹងដូនតារបស់យើងគូឲ្យសំណោះដល់ស្នាដៃបុព្វបុរសដើមរបស់យើងដែលខិតខំកសាងនៅប្រាសាទជាច្រើនរួចហើយប្រាសាទទាំងអស់នោះក៏វាមិនបានបន្សល់ទុកនៅទម្រង់ដូចពីសម័យដើមខ្ញុំនៅតែយល់ក្នុងផ្លូវមួយថាបើក្នុងករណីមិនមានមនុស្សបំផ្លាញទេមិនមានការទាញរំលំទេប្រាសាទទាំងអស់នេះនឹងមិនដួលរលំទេតាមការឲ្យការរបស់ប្រជាពលរដ្ឋយើងជាទូទៅគាត់ថាចន្លោះពីឆ្នាំ93 94នេះប្រាសាទនៅស្អាតណាស់ក៏ប៉ុន្តែក្រោយមកដោយសារតែភ្លើងសង្គ្រាមឆាបឆេះកាន់តែខ្លាំងនៅក្នុងសម័យកាលនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដល់របបរដ្ឋកម្ពុជានឹងឃើញថាទីកន្លែងនេះគឺគ្រប់គ្រងដោយពួកខ្មែរក្រហមនិយាយចំទៅគឺតំបន់ព្រះវិហារកំពង់ធំលង្វែងនេះគឺក្រោមការគ្រប់គ្រងរបស់ពួកកម្ពុជាប្រជាធិបតេយ្យដូច្នេះហើយទើបមើលឃើញថាប្រាសាទមិនមានអីនៅសល់ទេបងប្អូនឃើញសល់តែថ្មគោរាយប៉ាយអីចឹងហើយនៅខាងឆ្វេងស្ដាំខាងមុខនេះមានស្រះទឹកពីរ
ស្រះទឹកនេះគឺជាស្រះទឹកសម្រាប់ធ្វើពិធីទេវរាជឬក៏ជាស្រះទឹកសម្រាប់ព្រះមហាក្សត្រចុះស្រង់ទឹកអីចឹងណាហ្នឹងហើយមានចម្លើចុះទៅខាងក្រោមឥឡូវឃើញថារីងគោកអស់ហើយខ្ញុំនឹងបន្តទៅទៀតបងប្អូនតាក់ទងទៅនឹងរឿងរ៉ាវដែលចាមចូលគ្រប់គ្រងខ្មែរយើងនៅក្នុងឆ្នាំ1177ហ្នឹងពេលហ្នឹងព្រះបាទជ័យវរ្ម័នទី7ព្រះអង្គបានយាងមកទីនេះសួរថាទីនេះជាទីកន្លែងចាស់ឬក៏ទីកន្លែងថ្មីមិនមែនជាទីកន្លែងថ្មីទេបងប្អូនជាទីកន្លែងចាស់ទីនេះគឺជាអតីតទីតាំងរបស់ព្រះបាទសូរិយវរ្ម័នទី2ក្នុងពេលដែលព្រះអង្គធ្វើសង្គ្រាមដើម្បីដណ្ដើមយកស្រុកខ្មែរយើងឲ្យរួបរวมទៅតែមួយនិយាយចំព្រះមហាក្សត្រយើងនៅក្នុងសម័យអង្គរគឺឈ្លោះគ្នាតែបងប្អូនឈ្លោះគ្នាដណ្ដើមអំណាចគ្នាដែរក៏ប៉ុន្តែពេលដែលបានអំណាចមកដៃហើយមានន័យថាគឺខិតខំកសាងណាខិតខំកសាងនិងខិតខំវៃទន្ទ្រានប្រទេសដទៃដើម្បីយកប្រទេសទាំងអស់នោះមកដាក់ក្រោមចំណុះហើយដើម្បីលើកសួយសារកមកដើម្បីឲ្យបានខ្លួនឯងខ្លាយទៅជាស្ដេចចក្រវាលឬក៏កសាងប្រទេសជាតិរបស់ខ្លួនឯងវាអត់ខុសគ្នាប្រហែលនេះបងប្អូនតាក់ទងទៅនឹងអាណានិគមរបស់បារាំងអញ្ចឹងធ្វើមើលស្រុកខ្មែរយើងឬក៏ប្រទេសនៅឥណ្ឌូចិនអញ្ចឹងមានន័យថានៅពេលដែលគេគ្រប់គ្រងប្រទេសតូចតូចបានហើយគេអាចឆក់យកផលប្រយោជន៍ពីប្រទេសតូចតូចហ្នឹងយកទៅបំរើប្រយោជន៍ប្រទេសរបស់គេដូច្នេះហើយយើងមើលឃើញថាខ្សាត់ក្នុងសម័យអង្គរក៏វាយគៀបសង្កត់ទៅលើប្រទេសតូចតាចហ្នឹងដើម្បីអីតាក់ទាញយកសួយសារកយកកម្លាំងទេសកយកមកប្រើនេះការកសាងប្រាសាទទាំងអស់ហ្នឹងបើសិនជាមិនមានកម្លាំងទេសកទាំងអស់ហ្នឹងទេក៏មិនអាចចេញជាសមិទ្ធផលនឹងបានដែរជាទូទៅខ្មែរយើងចូលចិត្តនិយាយថាការកសាងប្រាសាទគឺតាក់ទងទៅនឹងជំនឿខ្ញុំយល់បងប្អូនជំនឿវាអាចបង្កើតឲ្យមានសមិទ្ធផលបើក្នុងករណីមានជំនឿហើយយើងគ្មានកម្លាំងមនុស្សក៏វាមិនអាចទៅរួចដែរពីព្រោះការកសាងប្រាសាទមួយមួយវាត្រូវការប្រើកម្លាំងមនុស្សច្រើនណាស់ប្រាសាទនៅខាងមុខខ្ញុំនេះឃើញថាបាក់បែករលំអស់ទៅហើយបងប្អូនអើយយើងមិនអាចចូលទៅបានទេភាពអស្ចារ្យរបស់ប្រាសាទដែលនៅសល់យើងមើលឃើញថានោះសំបីតែបាក់ធ្លាក់មកអស់ហើយក៏នៅសល់បន្តិចដែរបងប្អូនហើយនេះក៏ជាស្រះទឹកដែរជាស្រះទឹកអមសងខាងមុខប្រាសាទតែម្ដងឥឡូវយើងមិនទាន់បានចូលទៅក្នុងទូប្រាសាទខាងក្នុងទេយើងក៏សឡឹងពីខាងក្រៅទៅសិនហើយយើងចេះតែដើរអត្ថាធិប្បាយបន្តទៅទៀតពេលដែលព្រះបាទជ័យវរ្ម័នទី7ព្រះអង្គបានយាងមកគង់ទីនេះទីនេះគឺជាអតីតមិនមែនជារាជធានីទេជាអតីតបន្ទាយទីហ៊ានរួចទៅហើយដែលតួប្រាសាទបាកាននៅក្នុងឯកសារយោងថាកសាងឡើងដោយព្រះបាទសូរ្យវរ្ម័នទី2ឥឡូវយើងមើលឃើញថាប្រាសាទបានបាក់បែកអស់ច្រើនហើយយើងមិនទាន់ចូលទៅក្នុងបានទេពេលដែលព្រះអង្គយាងមកទីនេះគឺមកកកម្លាំងទ័ពពាក្យថាព្រះខ័នប្រែថាដាវមានន័យថាមកដល់កន្លែងនេះគឺមកសេតដាវឬក៏មកធ្វើដាវធ្វើលំពេងមករៀបចំអាវុធយុទ្ធភ័ណ្ឌផ្សេងផ្សេងដើម្បីឲ្យមានកម្លាំងកងទ័ពមកកេនកម្លាំងកងទ័ពនៅទីនេះហើយដើម្បីវិលទៅរំដោះទីក្រុងអង្គរមកវិញឆ្នាំ1177ជាឆ្នាំមួយនៃការចូលគ្រប់គ្រងរបស់ពួកចម្ប៉ាមកលើប្រទេសកម្ពុជាយើងដូច្នេះព្រះបាទជ័យវរ្ម័នទី7ដែលព្រះអង្គមកកេនកម្លាំងកងទ័ពនៅទីនេះប្រើរយៈពេល75ឆ្នាំបងប្អូន75ឆ្នាំហើយផ្លូវយុទ្ធសាស្ត្រដែលខ្ញុំបានធ្វើអត្ថាធិប្បាយពីដើមទីមកមានន័យថាជាផ្លូវមួយដែលតភ្ជាប់ពីយៈសោថបរៈមកតំបន់រាជធានីព្រះខ័នកំពង់ស្វាយប៉ុន្តែដោយសារតែផ្លូវវាត្រូវបានអាជ្ញាធរបោះបង់ចោលប្រជាពលរដ្ឋយើងមិនមានការត្រួសត្រាយកាប់ទៅយើងជិះមកអត់បានទេបងប្អូនដូច្នេះហើយយើងមើលថាចម្ងាយវាជិតទេបើពីអង្គរមកដល់ទីនេះគឺតែ150គីឡូឯងក៏ប៉ុន្តែដោយសារតែយើងប្រើផ្លូវវៀងចឹងហើយយើងជិះទៅដល់ស្ទូងឲ្យបានបាត់មកអញ្ចឹងឃើញថាឆ្ងាយហ៎បងប្អូនវាចូលជិត200គីឡូជាងឯងឥឡូវយើងចូលទៅខាងក្នុងបន្តិចមើលបងប្អូន
ចាំខ្ញុំអត្ថាធិប្បាយបន្តទៅទៀតតាក់ទងទៅនឹងវិបត្តិនយោបាយឃើញថារូបចម្លាក់ខាងក្នុងនេះมันមានការលួចយកទៅទេគឺការដាប់ឆ្លាក់ម្ដងទៀតណាក្រុមការងារថតឲ្យច្បាស់មើលពីព្រោះនៅក្នុងឯកសារយោងជាច្រើនបានបញ្ជាក់ថាប្រាសាទនៅទីនេះត្រូវបានកែប្រែអញ្ចឹងយើងនឹងនិយាយវិបត្តិនយោបាយបន្តទៅទៀតនៅភាគទី2តែភាគទី1នេះខ្ញុំនឹងអត្ថាធិប្បាយតែតាក់ទងទៅនឹងវិបត្តិនយោបាយដែលកើតឡើងក្នុងសម័យកាលដែលព្រះបាទជ័យវរ្ម័ន7ព្រះអង្គបានយាងមកពីចម្ប៉ារួចហើយមកគង់នៅទីនេះដើម្បីបង្កកម្លាំងទ័ពរយៈពេលជិត5ឆ្នាំនៅទីនេះហើយដែលពាក្យប្រខ័ណ្ឌមកពីអីមកពីពាក្យថាដាវគឺព្រះអង្គបានមកសិតដាវសិតលំពេងធ្វើដាវលំពេងធ្វើស្នាធ្វើធ្នូអីសម្រាប់អីសម្រាប់នាំកងទ័ពទាំងអស់ហ្នឹងទៅតាមផ្លូវយុទ្ធសាស្ត្រដែលយើងបានជីកមកហ្នឹងដើម្បីទៅរំដោះយកទីក្រុងអង្គរវិញនៅក្នុងឆ្នាំ1181ព្រះអង្គបានសោយរាជ្យជាព្រះមហាក្សត្រនៅក្នុងស្រុកខ្មែរយើងដោយសារតែវាយពួកចាមឲ្យរត់ខ្ចាត់ខ្ចាយពីប្រទេសខ្មែរយើងហើយបានសម្លាប់ព្រះមហាក្សត្រចាមមួយអង្គទៀតនៅពេលដែលព្រះអង្គចាប់ផ្ដើមបានសោយរាជ្យនៅក្នុងស្រុកខ្មែរយើងហើយព្រះអង្គបានបញ្ជាឲ្យគេកសាងរាជធានីទីនេះជារាជធានីមួយមិនមែនជាបណ្ដោះអាសន្នទេបងប្អូននៅក្នុងអនាគតកាលមួយដែលព្រះអង្គពេលដែលព្រះអង្គដាក់រាជថ្វាយបុត្រឲ្យព្រះអង្គនឹងយាងមកគង់នៅទីនេះនៅក្នុងឯកសារយោងជាច្រើនបងប្អូនឆ្ងល់ថាព្រះបាទជ័យវរ្ម័នទី7ព្រះអង្គសគត់នៅឯណាព្រះអង្គសគត់នៅឯណាមិនក៏មិនមានបរមនាមរបស់ព្រះអង្គអីចឹងណាគេឆ្ងល់ចឹងគ្រប់គ្នាហើយព្រះអង្គសគត់ពីឆ្នាំណាកាលបច្ឆេទមិនមានអីចឹងណាដូច្នេះហើយថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូជាភាគដោយសារទី1វិបត្តិនយោបាយវាចាត់ទុកជាភាគ1បន្ទាប់មកទៀតពេលព្រះអង្គបានឡើងសោយរាជ្យវាជាភាគ2បន្ទាប់មកទៀតនៅពេលដែលព្រះអង្គដាក់រាជថ្វាយដល់ព្រះបាទឥន្ទ្រវរ្ម័នទី2វាជាភាគទី3អញ្ចឹងយើងនឹងបញ្ជាក់បងប្អូនឲ្យបានច្បាស់តាក់ទងទៅនឹងការសោយទីបង្គត់ថានៅទីណាកន្លែងណាតែទុកមិនលើសិនហើយយ៉ាអត្ថាធិប្បាយតែតាក់ទងទៅនឹងកាលសម័យដែលព្រះអង្គបានអំណាចសិន1181ព្រះអង្គបានអំណាចនៅនឹងដៃព្រះមហាក្សត្រអង្គនេះសោយរាជរហូតដល់ឆ្នាំ1220ព្រះអង្គបានដាក់រាជថ្វាយបុត្រព្រះបាទឥន្ទ្របរ្ម័នទី2រួចហើយព្រះអង្គបានយាងមកទីនេះយើងមកដល់កន្លែងនេះយើងមើលឃើញថារចនាបថនៃការកសាងប្រាសាទនៅកន្លែងនេះវាមានទម្រង់2ទី1គឺជារចនាបថអង្គរវត្ត1ទី2រចនាបថបាយ័នមានន័យថាវាចម្រុះទៅដោយរចនាបថអ្នកដែលកសាងប្រាសាទនៅទីនេះមុនគេគឺព្រះបាទសូរ្យវរ្ម័នទី2ដូច្នេះយើងមើលឃើញថាមានចំណុចខ្លះវាអាចជារចនាបថរបស់អង្គរវត្តហើយដំណាក់កាលទី2គឺដំណាក់កាលនៃការកសាងប្រាសាទដោយព្រះបាទជ័យវរ្ម័នទី7ជាគេហៅថារចនាបថបាយ័នបងប្អូនអាចឆ្ងល់ទៀតថារចនាបថប្រែថាម៉េចបងលោកថារចនាបថប្រែមកថាស្ទាយបងប្អូនអាស្ទាយហ្នឹងសឹងភាសាបរទេសមានន័យវាជាទម្រង់បែបបទរបស់យើងឬរបស់គេអញ្ចឹងដូចខ្ញុំឆអញ្ចឹងឃើញអានេះស្ទាយរបស់ខ្ញុំហ្នឹងណាអាហ្នឹងរចនាបថខ្ញុំហ្នឹងណាបាទដូច្នេះហើយខ្ញុំអធិប្បាយហ្នឹងគឺខ្ញុំធ្វើឲ្យបងប្អូនបានយល់ឬតែរចនាបថឲ្យមិនសម្រាយរចនាបថឲ្យដឹងឥឡូវយើងទៅកន្លែងនេះបន្តិចមើលមកដល់ប្រាសាទកន្លែងនេះយើងមើលឃើញនៅសល់រូបរាងស្អាតណាបងប្អូនមុននឹងខ្ញុំអធិប្បាយបន្តរឿងនឹងទៅទៀតយើងទស្សនាប្រាសាទបន្តិចសិនទៅអូយគួរឲ្យសោកស្ដាយណាបងប្អូនហើយថ្មបាក់រលុះរលំទៅដីអស់ហើយខ្ញុំនៅតែមិនជឿអញ្ចឹងទោះបីថាមានគ្រោះធម្មជាតិខ្លាំងប៉ុណ្ណាក៏ដោយក៏មិនអាចធ្វើឲ្យថ្មនឹងរលំរហូតដល់អញ្ចឹងបងប្អូនមើលមើលរលំបាក់បែកខ្ទេចតែម្ដងគឺស្ទឹងថាមិនសល់រូបរាងអីប៉ុន្តែនៅខាងស្ដាំដៃខ្ញុំនេះយើងមើលឃើញថាមានការដាប់យករូបអប្សរាយកពភៈអប្សរាហើយ
តួប្រាសាទផ្សេងផ្សេងទៀតរូបវិស្ណុរូបអីហ្នឹងឃើញថាដាប់យកទៅបាត់មុខបាត់មាត់អីអស់ហើយហើយពេលដែលមកដល់ឃើញចេះយើងមានសេចក្តីសង្វេគខ្លាំងណាស់ហេតុអីបានជាមនុស្សខ្មែរយើងដោយសារតែចង់រស់ណាសុខចិត្តបំផ្លាញខ្លួនឯងខ្ញុំនិយាយអញ្ចឹងមាននេះអ្នកដើម្បីរស់ហូបអាហារ3ពេលមកឆ្អែតហ្នឹងរួចហើយអ្នកក៏មកបំផ្លាញនៅគ្រឹះវប្បធម៌របស់ខ្លួនឯងហ្នឹងហើយឥឡូវយើងមើលរូបនេះគួរឲ្យសំណោះបងប្អូនណាបាត់ប្រកេះតែបាត់ហ្នឹងសំបីតែកន្លែងស្ដន់នេះក៏វាយបំបែកយកបរោះមកជាហៀងបាក់តើអ្នកគិតអីអ្នកកំពុងតែធ្វើអីនៅពេលនេះមានរបស់សល់ប៉ុណ្ណេះហើយគួរតែថែរក្សាតាមទម្រង់នៃការដាប់ឆ្លាក់ឬក៏ដាប់យកទៅលក់វាមានចំណុចរបស់វាមួយទៀតយើងអាចនិយាយអំពីវិបត្តិនយោបាយនៅពេលដែលព្រះបាទជ័យវរ្ម័នទី7ព្រះអង្គបានសោយទីបង្គត់ទៅឃើញថាស្រុកខ្មែរយើងមានសោយរាជព្រះមហាក្សត្រ4អង្គទៀតវិបត្តិនយោបាយកើតឡើងនៅពេលដែលព្រះមហាក្សត្រក្រោយៗឡើងសោយរាជហ្នឹងបងប្អូនណាយើងមើលឃើញថាធ្វើឲ្យស្រុកខ្មែរយើងហ្នឹងកើតភាពច្បុកច្បល់តាក់ទងទៅនឹងជំនឿសាសនាព្រះបាទជ័យវរ្ម័នទី3ព្រះអង្គសកុតទៅស្រីអន្តរវរ្ម័នទី3ឡើងសោយរាជសាសនាខ្មែរយើងពេលហ្នឹងច្បុកច្បល់បងប្អូនណាព្រះមហាក្សត្រមួយអង្គចង់វិលទៅរកការកាន់ព្រំដែនសាសនាវិញកាន់សាសនាអេសូអញ្ចឹងទៅដល់ពេលព្រះមហាក្សត្រម្ដងឡើងមកខាងចង់មករកខាងប្រពុតវិញទន្ទឹមពេលហ្នឹងយើងមើលឃើញថាពេលដែលព្រះបាទជ័យវរ្ម័នទី7ព្រះអង្គគង់នៅមានបជនហើយចន្លោះកាលនៃការសោយរាជ្យរបស់ព្រះអង្គហ្នឹងមានន័យថាស្រុកខ្មែរយើងត្រូវបានកាន់ទៅដោយសាសនាប្រពុតហ្នឹងគឺពេញទំហឹងទៅហើយទម្រង់ទាំងឡាយនៃប្រាសាទបាយ័ននិងប្រាសាទចតុមុខដែលនៅខាងមុខបញ្ជាក់ឲ្យឃើញនៃការគោរពសាសនាព្រះពុទ្ធមហាយានបងប្អូនឃើញទេគេថាព្រះភ័ក្រអវៈអតិលោកេស្វរៈណាគឺជាតំណាងអាទិទេពមនុស្សលោកគឺជាព្រះភ័ក្ររបស់ព្រះបាទជ័យវរ្ម័នទី7បងប្អូនមើលមកដូចអត់ព្រំបាយ័នហើយប្រាសាទចតុមុខដែលខ្ញុំថតឲ្យបងប្អូនមើលហ្នឹងមានន័យថាតម្រង់គឺដូចគ្នាបែបដាក់ស្ថិតនៅក្នុងគេហៅទស្សនៈទាំង4មានន័យថាមេត្តាករុណាមុទិតានិងអបិខាគឺសេចក្តីមេត្តាប្រោះប្រណីទាំង4ហ្នឹងហើយព្រះភ័ក្រក្បែរទៅគ្រប់ទិសទាំង4មានន័យថាព្រះភ័ក្ររបស់ព្រះអង្គបែរសម្លឹងសັບទិសាមើលអំពីសុខទុក្ខយើងមើលឃើញថានៅក្នុងសិលាចារឹកដែលសរសេរដោយព្រះនាងជ័យអន្តរទេវីដែលបានសរសេរទុកថាសុខទុក្ខរបស់រាស្ត្រគឺជាសុខទុក្ខរបស់ព្រះអង្គមានន័យថាព្រះមហាក្សត្រអង្គនេះគឺជាព្រះមហាក្សត្រដែលមានសេចក្តីព្រួយបារម្ភអំពីសុខទុក្ខរបស់រាស្ត្រជាធំដូច្នេះហើយទើបយើងមើលឃើញថានៅក្នុងរាជរបស់ព្រះអង្គមានការកសាងប្រាសាទផ្សេងផ្សេងមន្ទីរពេទ្យហើយនឹងផ្លូវគមនាគមន៍ហើយនឹងស្ពានគឺច្រើនព្រោះតែព្រះអង្គមានមេត្តាធម៌ទាំង4នេះហើយដែលធ្វើឲ្យប្រទេសខ្មែរយើងមានការរីកចម្រើនមានការរីកចម្រើនយ៉ាងខ្លាំងហើយបន្ទាប់មកហើយនគរចម្ប៉ាដែលធ្លាប់តែដាក់បីគ្រប់គ្រងយើងចន្លោះពេលពីឆ្នាំ1177ដល់1181ហ្នឹងត្រូវបានប្របាទជ័យវរ្ម័នទី7ព្រះអង្គលើកតបទៅវាយហើយបន្ទាប់មកហើយគ្រប់គ្រងចម្ប៉ាវិញរយៈពេល17ឆ្នាំឥឡូវយើងទស្សនាមើលប្រាសាទបន្តិចសិនយើងមើលឃើញថាក៏មិនមានបន្សល់ទុកនៅស្លាកស្នាមអីដែរបងប្អូនអើយចម្លាក់អីក៏បាក់បែកអស់ហើយបងប្អូនទស្សនាបន្តិចទៅយកដង្ហើមបន្តិចដើម្បីខ្ញុំបានអធិប្បាយបន្តទៅទៀតណាប្រាសាទនៅទីនេះយើងឃើញថាពេលដែលវិបត្តិនយោបាយក្រោយព្រះអង្គសោយទីបង្គត់ទៅមានការកែប្រែជាច្រើនទម្រង់នេះបងប្អូនមើលជាតួយ៉ាងដែលយើងមើលឃើញរូបភាពស្រាប់ហើយនៅពេលដែលវិបត្តិនយោបាយកើតឡើងទាក់ទងទៅនឹងរឿងសាសនាព្រះមហាក្សត្រម្ដងៗចេះតែមានទំនាស់គ្នា
តំណោះជាមួយណាតំណោះជាមួយនឹងពុទ្ធសាសនាព្រះបាទជ័យវរ្ម័នទី9ពេលព្រះអង្គឡើងសោយរាជ្យព្រះអង្គបានប្រើវិធីមួយបង្ខិតបង្ខំឲ្យប្រជាពលរដ្ឋយើងដែលកាន់ពុទ្ធសាសនាស្ទើរតែ 100% ឯនោះឲ្យវិលមកគោរពព្រហ្មញ្ញសាសនាវិញប្រាសាទផ្សេងផ្សេងនៅក្នុងបរិវេណអង្គរដូចជាប្រាសាទបាយ័នហើយនិងប្រាសាទព្រះខ័នកំពង់ស្វាយនេះត្រូវបានមានការដាប់ឆ្លាក់កែតម្រង់ពីព្រះពុទ្ធឲ្យទៅជាព្រះឥសូរហើយបងប្អូនមើលអានេះមិនមែនការដាប់ឆ្លាក់យករូបភាពយកទៅលក់ដូរអីទេនេះគឺជាការកែប្រែតម្រង់ឡើងវិញមានន័យថារូបនោះអាចជារូបព្រះពុទ្ធសាមណគោតមអញ្ចឹងទៅរួចហើយគេកែតម្រង់ណាគេមកកែគេដាប់គេឆ្លាក់ឲ្យទៅជារូបព្រះឥសូរឬក៏ព្រះវិស្ណុឬក៏ព្រះណាមួយដែលគេគោរពចឹងទៅក៏ប៉ុន្តែជាទូទៅគេគោរពព្រហ្មញ្ញសាសនាគឺនិកាយព្រះឥសូរដូច្នេះហើយទើបយើងមើលឃើញថាវិបត្តិនយោបាយបានកើតឡើងនៅពេលដែលមានបាតកម្មជាច្រើនបានបះបោនេះបងប្អូនឃើញទេតម្រងសាសនាពេជ្រនេះតាមពិតមិនមែនធ្វើមិនទាន់ហើយទេធ្វើហើយហើយប៉ុន្តែគេមកដាប់ឆ្លាក់ផ្សេងទៀតគេចង់កែតម្រងឲ្យទៅអីផ្សេងណាគេអត់ចង់ឲ្យនៅក្នុងរបៀបនៃរចនាបថរបស់បាយ័នដែលគោរពពុទ្ធសាសនាទេអញ្ចឹងហើយទើបយើងមើលឃើញថាមានការដាប់មានការឆ្លាក់សាឡើងវិញហ្នឹងកន្លែងហ្នឹងវាតាក់ទងទៅនឹងកំហឹងរបស់ប្រជាពលរដ្ឋដែលបង្កើតឲ្យមានបាតកម្មព្រះមហាក្សត្រ4អង្គបងប្អូនព្រះមហាក្សត្រ4អង្គនេះគឺធ្វើឲ្យមានវិបត្តិនយោបាយមួយអង្គឡើងមកចង់កាន់ប្រពុតដោយជ័យវរ្ម័នទី7មួយអង្គទៀតថាចង់កាន់ព្រះឥសូរឡើងវិញរីកចម្រើនអីចឹងណាដល់ពេលមួយអង្គទៀតថាយើងគួរតែវិលទៅកាន់ប្រពុតវិញទៅមួយអង្គថាយើងគួរតែវិលទៅកាន់ព្រះឥសូរដូច្នេះហើយទើបឲ្យស្រុកខ្មែរយើងនឹងវាមានវិបត្តិកាន់តែធំឡើងដោយសារតែតំណាស់តាក់ទងនឹងជំនឿសាសនាហ្នឹងដែលធ្វើឲ្យវិបត្តិជ័យវរ្ម័នទី9ព្រះអង្គត្រូវតែប្រើវិធីបង្ខិតបង្ខំគឺធ្វើយ៉ាងណាឲ្យគេវិលទៅគោរពព្រហ្មញ្ញសាសនាវិញនេះបងប្អូនរូបចម្លាក់ក៏បានសល់ខ្លះៗដែរតែរូបកដាលឯងត្រូវបានគេដាប់យកទៅបាត់ហើយគួរឲ្យសោកស្ដាយណាយើងមើលឃើញថាការដាប់ឆ្លាក់តម្រង់ព្រះពុទ្ធដែលព្រះអង្គគង់ប្រភ្នែនក្នុងរូបភាពជាសមាធិនេះមានន័យមានអត្ថបន្ថែមពុកមាត់បន្ថែមពុកមាត់ក្រុមកាងារបន្ថែមពុកមាត់អញ្ចឹងទៅរួចហើយណាដាប់ដាក់រែងភ្លួងសក់ខាងលើទៅជាព្រះសិយៈអីចឹងទៅណានេះជាការកែកលៃមួយប្រសាទនៅទីនេះយើងមើលឃើញថាទៅតែមានការជួសជុលទេដោយសារតែមានសក់ថ្មចូលថ្មីថ្មីប្រសាទធំណាបងប្អូនបរិវេណសំបីតែបរិវេណរាជធានីនេះធំជាងចង់ធំជាងរាជធានីយសោធបុរៈបងប្អូនពីព្រោះគីឡូដីបើយើងគុណតាមទូរស័ព្ទពេលជីកមកឃើញថា4គីឡូ4ជ្រុងនោះវាជាបន្ទាយទីហានផងទី1ជាបន្ទាយទីហានទី2ជារាជធានីរាជធានីចុងក្រោយនៅពេលដែលព្រះអង្គចាប់ផ្ដើមកកម្លាំងកងទ័ពហើយវាទៅជាបន្ទាយទីហាននៅពេលដែលព្រះអង្គចាប់ផ្ដើមផ្ទេរអំណាចឲ្យប្របាទអន្តរបណ្ឌិតទី2ព្រះអង្គបានយាងមកទីនេះកន្លែងនេះជាសម្ដាយរបស់បងប្អូនហើយគួរឲ្យសោកស្ដាយណាស់បងប្អូនអើយត្រូវបានជនទុច្ចរិតដាប់យកមុខបាត់ទៅហើយសោកស្ដាយមែនទែនហាយកាត់យកទៅបាត់ដោយសារតែលុយកាក់បន្តិចតួចណាស្រុកចិត្តបំផ្លាញគ្រឹះវប្បធម៌របស់ខ្លួនឯងនៅពេលដែលព្រះអង្គចាប់ផ្ដើមបានសោយរាជព្រះអង្គបានឲ្យគេកសាងរាជធានីនៅទីនេះសម្រាប់ព្រះអង្គយាងមកគង់នៅថ្ងៃណាមួយខ្ញុំតសាច់រឿងណាមានន័យថានៅថ្ងៃណាមួយដែលព្រះអង្គផ្ទេរអំណាចឲ្យរាជបុត្រព្រះអង្គនឹងយាងមកទីនេះជ
ចឹងហើយបានបងប្អូនចេះឆ្ងល់ថាបងអាប្របាទជ័យមន្តទី7មិនក៏អត់មានឃើញកាលបរិច្ឆេទនៃការសោយទីបង្គត់ចឹងសូម្បីតែអ្នកសិក្សាស្រាវជ្រាវដូចខ្ញុំខ្លួនឯងហ្នឹងក៏មិនដឹងព្រះអង្គសកុតថ្ងៃណាដោយសារតែមិនមានឯកសារយោងពិតប្រាកដច្បាស់លាស់ចឹងណាអូយរូបចម្លាក់បាត់បង់ទៅអស់គួរសោកស្ដាយឥឡូវយើងទៅមកជុំខាងនេះសិនក្រុមការងារកូនចៅសុំជន់ថ្មហើយមិនដឹងថាថ្មណានៅកបូលថ្មណានៅទៀតព្រោះលំបាក់លុះមកអស់ហើយនៅពេលដែលព្រះអង្គបានផ្ទេរអំណាចឲ្យរាជបុត្រហើយព្រះអង្គបានយាងមកទីនេះការយាងមកគង់នៅទីនេះព្រះខ័នកំពង់ស្វាយគឺព្រះអង្គអាចនឹងសោយទីបង្គត់នៅទីនេះដូច្នេះហើយសូម្បីតែឆ្នាំកាលបរិច្ឆេទនៃការសោយទីបង្គត់ក៏យើងមិនអាចដឹងច្បាស់លាស់ដែរយើងគ្រាន់តែដឹងនៃឆ្នាំកាលបរិច្ឆេទនៃការសោយរាជរបស់ព្រះអង្គគឺពី1181ដល់1220ចន្លោះពេលហ្នឹងជារយៈពេលនៃការសោយរាជរបស់ព្រះមហាក្សត្រជ័យវរ្ម័នទី7ចឹងយើងមើលឃើញទៅវារយៈពេល30ឆ្នាំជាងដែរដែលព្រះអង្គសោយរាជហើយព្រះអង្គបានបញ្ជាឲ្យគេកសាងទីនេះដែលជាអតីតបន្ទាយកងទ័ពនេះឲ្យទៅជារាជធានីដែលយើងទទួលស្គាល់ថាជារាជធានីព្រះខ័នកំពង់ស្វាយសម្រាប់ការយាងមកគង់របស់ព្រះអង្គនៅជីវិតចុងក្រោយរបស់ព្រះអង្គព្រះអង្គអាចសុគតនៅទីនេះតាមឯកសារខ្លះៗឬពាក្យចាមអារាមគេថាព្រះអង្គកើតក្នុងក៏ប៉ុន្តែដោយសារมันមានឯកសារយោងពិតប្រាកដយើងមិនអាចសន្មតបានទេអូរូបខាងនេះនៅស្អាតស្អាតណាអ្នកក្រុមការងារអើយណារូបខាងនេះអត់មានការដាប់លួចដាប់អីយកទៅទេប៉ុន្តែទម្រង់រូបមានថាជាព្រះឥសូរជាព្រះពុទ្ធពកដាលឃើញណាណាអានេះគេថាជាវិបត្តិនយោបាយហ្នឹងវិបត្តិនយោបាយដែលបានកើតឡើងនៅចុងនៅពេលដែលព្រះអង្គផ្ទេរអំណាចឲ្យរាជបុត្រហ្នឹងឃើញណាយើងមើលសិតតែជារូបពុទ្ធសាសនាគាត់ដំក៏ប៉ុន្តែស្ថិតនៅក្នុងទម្រង់ជាព្រះឥសូរណាមានការកែគុណរូបភាពទាំងអស់នោះឲ្យទៅជារូបភាពរបស់ព្រហ្មញ្ញសាសនាអញ្ចឹងទៅដូច្នេះហើយយើងមើលឃើញថាវិបត្តិសាសនានេះហើយដែលធ្វើឲ្យរដ្ឋបុរសតាមសិភៅឯកសាររបស់ពួកកុម្មុយនីសគេសរសេរថានាំឲ្យរដ្ឋបុរសនៃវណ្ណៈក្រមឡើងមកសោយរាជនៅណាគេបងប្អូនបងប្អូនច្បាស់ជាយល់នៅពេលដែលព្រះបាទជ័យវរ្ម័នទី9ព្រះអង្គបានរឹតបន្តឹងសាសនារឹតបន្តឹងផ្នែកជំនឿមានន័យថាចង់ឲ្យប្រជាពលរដ្ឋនឹងមកគោរពព្រហ្មញ្ញសាសនាវិញដោយប្រើវិធីបង្ខិតបង្ខំគឺទី1បើសិនជាពុទ្ធសាសនិកណាមិនគោរពព្រហ្មញ្ញសាសនាត្រូវចាប់ទៅកាត់ទោសប្រហារជីវិតឬក៏ចាប់យកទៅសម្លាប់ចោលវត្តអារាមផ្សេងៗត្រូវដុតបំផ្លាញវត្តរបស់ព្រះពុទ្ធសាសនាដែលនៅក្នុងរាជព្រះបាទជ័យវរ្ម័នទី7នឹងត្រូវបានកែច្នៃឲ្យទៅជារូបចម្លាក់ព្រះឥសូរអីចឹងទៅតាមជំនឿសាសនារបស់ព្រះអង្គហ្នឹងពេលហ្នឹងហើយដែលធ្វើឲ្យព្រះបាទសក់ផែមដែលជាអ្នកនៅក្នុងវណ្ណៈក្រមដែលតាមការសិក្សាស្រាវជ្រាវរបស់យើងថាជាពលព្រះរតនត្រ័យជាប្រជាពលរដ្ឋម្នាក់ដែលកាន់សាសនាព្រះពុទ្ធគេហៅថាកាន់សាសនាព្រះពុទ្ធគឺពេញទំហឹងហើយពេលហ្នឹងដូច្នេះមានការក្តៅក្រហាយតាក់ទងទៅនឹងការគៀបសង្កត់ផ្នែកជំនឿសាសនាហ្នឹងរហូតដល់ដុតវត្តអារាមអីចោលហ្នឹងបានងើបឡើងបះបោរួចហើយសម្លាប់ព្រះបាទជ័យវរ្ម័នទី9ឃ្លោះតំណឹងបងប្អូនបញ្ចប់នៅពេលដែលព្រះបាទជ័យវរ្ម័នទី9ព្រះអង្គសកត់ទៅឯកសារយោងជាច្រើនបានសរសេររឿងដែលព្រះអង្គសកត់នេះតាក់ទងទៅនឹងរឿងព្រេងអីចឹងណាអីណាតាតសក់ផ្អែមដាំតសក់ដាំអីណានៅក្បែរជើងភ្នំប្រសិទ្ធរួចហើយព្រះមហាក្សត្របានយាងទៅសំណាក់នៅកន្លែងហ្នឹងហើយក៏អីណាតសក់ផ្អែមបេះតសក់យកមកឲ្យអានេះជារឿងមួយដែលខ្ញុំតំណាល់តាមឯកសារប្រវត្តិសាស្ត្រណាហើយចុងក្រោយទៅអីណាព្រះអង្គ
ត្រូវបានទៅលបចូលចកាសសក់ហ្នឹងត្រូវបានតាសសក់ផ្អែមគប់មកលំពេងអីស្លាប់អញ្ចឹងដែរណាសកុតអញ្ចឹងដែរអានេះជារឿងនៅឯកសារគេសរសេរមកតែយើងសួរថាគ្មានអ្នកប្រវត្តិសាស្ត្រណាអាចមកបំភ្លៃការពិតបានឬក៏មកកន្លែងកន្លែងការពិតទាំងអស់ហ្នឹងបើគេសរសេរចង់ថារឿងពិតអាហ្នឹងក៏ពិតទៅយើងអត់អាចទៅកន្លែងបានទេបងប្អូនយើងថារឿងហ្នឹងមិនពិតអាហ្នឹងការជឿរបស់យើងតែក៏ប៉ុន្តែអ្វីជាភាពជាក់ស្ដែងនោះគឺវាកើតឡើងអំពីរដ្ឋប្រហារមួយឬក៏បាតកម្មការបះបោតាក់ទងទៅនឹងការបំបត្តិវត្តអារាមបំបត្តិជំនឿសាសនាពុទ្ធដែលពេលនោះប្រទេសខ្មែរយើងកាន់ពុទ្ធសាសនាស្ទើរតែ 100% ទៅហើយដល់ពេលមកបង្ខំឲ្យគេកាន់ព្រហ្មញ្ញសាសនាវិញគេអត់ទៅតាមអញ្ចឹងមិនមានបាតកម្មដល់ពេលយើងដុតវត្តអារាមចោលយើងចាប់ប្រសង់ផ្សឹកឬកាប់សម្លាប់ពុទ្ធសាសនិកអញ្ចឹងវាកើតឲ្យមានបាតកម្មអាទាំងហ្នឹងអាហ្នឹងឯកសារពីរបងប្អូនគួរតែយកឯកសារណាមួយជាគោលក៏តាមចិត្តបងប្អូនទៅយកព្រះមហាក្សត្រទៅលួចទៅសក់ត្រូវបានតាសក់ឯមគប់ឬក៏យ៉ាងម៉េចអូណាអត្ថាធិប្បាយមកមើលកន្លែងនេះអូទ្វារស្អាតនេះបងប្អូនប្រភេទទ្វារបញ្ឆោតទ្វារបញ្ឆោតនេះយើងឃើញថាវាមានតាំងពីព្រះបាទសូរិយវរ្ម័នទី2គឺរចនាបថរបស់អង្គរវត្តភាគច្រើនទ្វារបញ្ឆោតអញ្ចឹងហើយដល់ពេលរូបខាងលើនោះសិតតែជារូបដែលដាប់ឆ្លាក់បំលែងអស់ហើយណាជារូបពុទ្ធសាមណគោដមមិនតែបំលែងឲ្យទៅជាព្រះឥសូរអស់ហើយពីព្រោះប្រាសាទដែលកសាងដោយព្រះបាទជ័យវរ្ម័នទី7គឺមិនមានរូបរបស់ព្រះឥសូរទេដោយសារតែព្រះអង្គគោរពពុទ្ធសាសនាមហាយានជាទូទៅរូបចម្លាក់ឬអាទិទេពអវលអតិលោកេស្វរៈនោះគឺជារូបតំណាងព្រះភ័ក្រព្រះអង្គជាព្រះភ័ក្រគេហៅព្រះពុរិស័ទអាទិទេពមនុស្សលោកដូច្នេះហើយទើបយើងមើលឃើញថាការកែច្នៃផ្សេងផ្សេងនៅក្នុងប្រាសាទទីកន្លែងនេះសុទ្ធតែកើតឡើងអំពីវិបត្តិនយោបាយដែលបានកើតឡើងទាក់ទងទៅនឹងជំនឿសាសនាហ្នឹងដូច្នេះតាមសេចក្តីសន្និដ្ឋានរបស់ខ្ញុំយើងមើលឃើញថានៅក្នុងប្រាសាទនេះមានទាំងគូទឹកខាងក្រៅមានទាំងស្រះទឹកអម4ទៀតវាជាទីកន្លែងមួយដែលស័ក្តិសមនឹងព្រះមហាក្សត្រព្រះអង្គយាងមកគង់នៅទីនេះហើយព្រះបាទជ័យវរ្ម័នទី7ព្រះអង្គឡើងសោយរាជ្យនៅក្នុងបជន57ភាសាបើបងប្អូនគិតឆ្នាំនៃរយៈពេលនៃការសោយរាជ្យរបស់ព្រះអង្គរហូតដល់32ឆ្នាំអញ្ចឹងព្រះអង្គអាចមានបជនចាស់ជរាការវិលមកទីនេះជាទីអវសានចុងក្រោយរបស់ព្រះអង្គគឺព្រះអង្គសុគតនៅទីនេះក៏ប៉ុន្តែមិនដឹងថាបូជាកន្លែងណាបងប្អូនហ្នឹងឯងព្រះអង្គមកសុគតនៅទីនេះតាមឯកសារយោងជាច្រើនមានន័យថាព្រះអង្គបានយាងមកព្រះខ័នកំពង់ស្វាយអញ្ចឹងបានបងប្អូនខ្លះចេះតែសួរមកខ្ញុំថាបងតើព្រះបាទជ័យវរ្ម័នទី7ព្រះអង្គសគត់នៅថ្ងៃណាបរមនាមព្រះអង្គអីអីដោយសារទី1យាងមកសគត់នៅទីនេះអញ្ចឹងហើយកាលបរិច្ឆេទនៃការសគត់របស់ព្រះអង្គវាមិនមានភាពច្បាស់លាស់ពិតប្រាកដគ្រាន់តែផ្ទេរអំណាចនៅក្នុងឆ្នាំ1220ហ្នឹងប៉ុន្តែមិនដឹងថាសគត់នៅឆ្នាំណាសិតតែការស្មានដូចគ្នាសេចក្តីសន្និដ្ឋានរបស់ការសិក្សាស្រាវជ្រាវរបស់ខ្ញុំគឺព្រះអង្គមកសគត់នៅទីនេះហើយឯកសារយោងមិនបានបញ្ជាក់ទេថាព្រះអង្គមានកើតរោគខ្លុងវាគ្រាន់តែទីពាកចចាមអារាមពាកតំណាល់តគ្នាទេយើងមិនអាចយកជាផ្លូវការបានទេបាទបងប្អូនបងប្អូនបានទស្សនាប្រាសាទបាកានហើយហើយនឹងសេចក្តីអធិប្បាយរបស់ខ្ញុំអញ្ចឹងហើយដោយសារតែលើមេឃធ្លាក់ពលឺហើយយើងត្រូវបន្តដំណើរទៅខាងមុខទៀតហើយក៏មិនទាន់ចប់សេចក្តីដែរយើងបន្តដំណើរទៅមុខទៀតមើលទស្សនាមុខទៀតតែសូមប្រាប់ថាវីដេអូនេះយើងធ្វើជាភាគហ្នឹងបងប្អូនណាព្រោះអីយើងមាននីតិយើងវិញអញ្ចឹងឲ្យបងប្អូនកុំភ្លេចតាមដានភាគ1កុំភ្លេចតាមដានភាគ2ភាគ3ផងពីព្រោះយើងមានវិបត្តិនយោបាយវាតឥឡូវយើងបានទស្សនាស្ទើរតែមួយជុំហើយយើងចេញទៅខាងក្រៅវិញតោះយើងទៅខាងក្រៅមើលគូទឹកហើយនឹងមើលប្រាសាទផ្សេងៗទៀតតោះបងប្អូនទៅមួយខ្ញុំ
បាទបងប្អូនក្រោយពីបងប្អូនបានស្ដាប់ការអត្ថាធិប្បាយក៏ដូចជាការបង្ហាញរបស់ក្រុមការងារយើងអំបញ្ញមិញហើយខ្ញុំជឿថាបងប្អូននឹងបានយល់ដឹងបន្ថែមទៀតតកតងទៅនឹងវិបត្តិនយោបាយក៏ដូចជាសាសនាដែលបានកើតឡើងក្រោយពីការសុគតរបស់ព្រះបាទជ័យវរ្ម័នទី7យើងឃើញថានៅទីនេះប្រាសាទប្រខ័នកំពង់ស្វាយនេះបាក់បែករលំស្ទើរតែទាំងស្រុងហើយបងប្អូនបាទហើយក្រៅពីការរលំបាក់បែកគឺសម័យសង្គ្រាមក្រោយថ្មីថ្មីកន្លងទៅនោះក៏មានការបំផ្លាញបន្ថែមទៀតដូចជាការដាប់យករូបយកទៅលក់ទៅដូររូបអប្សរារូបអីដែលយើងបានបង្ហាញជូនបងប្អូនមុននេះអញ្ចឹងគឺខូចខាតអស់បាទត្រូវបានហិនហោចអស់ដោយសារតែពួកជនទុច្ចរិតបំផ្លាញបន្ថែមទៀតបាទវាជាគូឲ្យសំណោះនឹងសោកស្ដាយបងប្អូនឃើញថាថ្មនៅដួលរៀបស្ទើរតែស្មើដីឯងបងប្អូនបើតួប្រាសាទវិញប្រាង្គប្រាសាទមួយចំនួនហ្នឹងស្ទើរតែគ្មានសល់សល់ហ្នឹងក៏សល់មួយជ្រុងតិចតួចដោយសារប្រាង្គខ្លះត្រូវបានជួសជុលហើយអញ្ញាធមបានដាក់ឈើដាក់អីទប់ខ្លះផងបាននៅសល់កំអីហ្នឹងគឺបាក់បែកតិចតិចអស់បាទធម្មតាវិបត្តិមួយមួយកើតឡើងគឺមានផលប៉ះពាល់ធ្ងន់ធ្ងរបែបនេះឯងបងប្អូនបាទហើយជាពិសេសនោះគឺការផ្លាស់ប្ដូរសាសនាពីពុទ្ធសាសនាមកព្រហ្មញ្ញសាសនាធ្វើឲ្យមាននៅការផ្លាស់ប្ដូររូបរាងប្រាសាទបងប្អូនដូចដែលបានទេសនាមិញអញ្ចឹងគឺរូបចម្លាក់មួយចំនួនត្រូវដាប់ឆ្លាក់កែពីរូបព្រះពុទ្ធមកជារូបព្រះវិស្ណុអីជាដើមអញ្ចឹងទៅបាទដល់ពេលអញ្ចឹងរូបរាងសន្តាននៃប្រាសាទក៏ត្រូវបានខូចខាតត្រូវបានផ្លាស់ប្ដូរហើយបាក់រលំជួនកាលមិនទាន់បានរៀបឡើងវិញរៀបចំឡើងវិញអីអញ្ចឹងទៅមានវិបត្តិទៅក៏ចោលនៅនឹងទៅអញ្ចឹងទៅវាធ្វើឲ្យមានការខូចខាតបាទបាត់បង់សម្ព័ន្ធភាពបាត់បង់រូបរាងទ្រង់ទ្រាយបាទដូចតែបងប្អូនបានឃើញផ្ទាល់ហើយហើយបូកផ្សំទៅនឹងជនទុច្ចរិតមកដាប់យកប្រកេះយកចម្លាក់ផ្សេងផ្សេងយកទៅលក់ទៅដូរអីទៀតកាន់តែហិនហោចកាន់តែបាត់បង់ទៅទៀតបាទគួរឲ្យអាសូរមែនទែនបាទបងប្អូនបើទោះបីជាយ៉ាងណាក៏ដោយក្រុមការងារយើងសង្ឃឹមថាបងប្អូននឹងបានមកទេសនាទីនេះយ៉ាងហោចក៏បានម្ដងដែរបងប្អូនបាទបើនិយាយពីទេសភាពគូស្អាតណាបងប្អូនហើយដើមឈើធំធំខ្ពស់ខ្ពស់តែម្ដងហើយប្រាសាទនៅទីនេះមិនមែនមានតែប្រកាន់កំពង់ស្វាយមួយទេមានប្រាសាទចតុមុខប្រាសាទផ្សេងផ្សេងជាច្រើនទៀតប្រហែលជាជាង10ប្រាសាទបងប្អូនបាទគួរតែមកទេសនាយ៉ាងហោចបានម្ដងដែរព្រោះទីនេះគឺជាអតីតរាជធានីបុរាណរបស់ព្រះបាទជ័យវរ្ម័នទី7បាទបងប្អូនឥឡូវពេលវេលាក៏ល្ងាចដែរហើយដូច្នេះក្រុមការងារយើងនឹងបន្តដំណើរទៅមុខទៀតដូចយើងខ្ញុំក៏សូមមកថ្លែងអំណរគុណទៅដល់បងប្អូនដែលបានទេសនាក៏ដូចជាបានជួយឧបត្ថម្ភគាំទ្រដល់ក្រុមការងារ One New Mission របស់យើងដើម្បីឲ្យយើងបានបន្តបេសកកម្មរុករករបស់យើងទៅកាន់ទីបុរាណស្ថានទីតាំងផ្សេងៗទៀតដែរបាទសូមអរគុណហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត